រំជួលចិត្តពេលអេតវិនជួបរឿងបែបនេះមិត្តសម្លាញ់ម្ដនខាំងខ្លាំងណាស់រួចពោលពាក្យបែបនេះតារាសំដាយអេតវិនមានឈ្មោះបិទថាយឹតញៀមឧស្សាហ៍អាយុ26ឆ្នាំត្រូវបានកងកម្លាំងអពវឌ្ឍハរដ្ឋាភិបាលបញ្ជូនទៅកានពុនធានីគេព្រីសតតាមលិការបង្កប់ឲ្យខំខ្លួន លេខ4435ចុះថ្ងៃទី23ខែមិថុនាឆ្នាំ2021របស់សាលារំបងរដ្ឋាភិបាលព្រំពេញលោកអេតវិនត្រូវបានសម្អាតកិច្ចនីតិការិយាល័យប្រឆាំងការជួញដូរមនុស្សកងរាជវរថハរដ្ឋាភិបាលព្រំពេញធ្វើការគាត់ខ្លួនកាលពីវេលាម៉ោង14និង15នាទីថ្ងៃទី20ខែមិថុនាឆ្នាំ2021 បន្ទាប់ពីមានពាក្យបណ្តឹងពីភ្នាក់ងារនារីរងគ្រោះដែលជាអតីតសងសាគឺអ្នកនាងសុតបัญជការពពាន់តំណឹងការប្រឆាំងទៅនឹងកាសាយ៉ាងប្រិយផ្សាយបង្កឲ្យមានរបបស្ណាមជាច្រើនកន្លែងនិងបំផ្លិចបំលាយទ្រសម្បត្តិលំនៅឋានជាកម្មសិទ្ធិរបស់ម្ដាយរបស់នាងបកើតដライមិត្តភ័ក្ររបស់តារាសំដែងអេដវិនប្រើប្រាស់គណនី Facebook ដែលមានឈ្មោះថា ខងច័ន្ទចំរងនៅយប់ថ្ងៃទី23ខែមិថុនាក៏បានបង្ហោះរូបថតធ្លាប់សាងអនុស្សាវរីយ៍ជាមួយគ្នាជាច្រើនស្លឹកអមដោយសាររំជួលចិត្តពោពេញដោយកំហឹងផងដែរថាអ្នកភិវលីដែលធ្លាប់សបាយនិងភិវលីដែលពិបាកអ្នកភិវលីដែលកំសត់ហើយឥឡូវឯងត្រូវមកកំសត់ម្នាក់ឯងទៀតខ្ញុំចង់ប្រាប់ថាខ្ញុំពិតជាខឹងឯងណាស់ហើយក៏ខ្ញុំអាណិតឯងខ្លាំងណាស់ដែរឯងមានគួណាទៅជាបែបនេះទេជីវិតឯងត្រូវខ្ពង់ខ្ពស់ខ្លាំងជាងនេះ ស្រាប់ថ្លាជាងនេះតើហេតុអីបានបណ្ដើខ្លួនទៅជាបែបនេះគេនិយាយថាឯងជាមនុស្សយ៉ាងម៉េចជារឿងរបស់គេគេនិយាយថាឯងច្រើកបែបម៉េចក៏ជារឿងរបស់គេតើឯងនៅតែជាមិត្តភក្តិដល់ល្អសម្រាប់ពួកយើងទាំងអស់គ្នាទោះជាមានរឿងអ្វីកើតឡើងក៏ដោយចំពោះអត្ថបទព័ត៌មាន klein នេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា